បងវរៈកងទ័ពដែលលោកឈរជើងក្រាញរនាលការពារនៅបូរណភាពអធិបតេយ្យភាពរបស់កម្ពុជាយើងនៅតាមព្រំដែនដែលមានការឈ្លានពានអំពីភាគីថៃដែលឈ្លានពានមកលើបូរណភាពទឹកដីកម្ពុជារបស់យើងដែលបានធ្វើឲ្យវរៈកងទ័ពរបស់យើងបានបូជាជីវិតមួយចំនួនធ្វើឲ្យប្រជាជនកម្ពុជាយើងដែលរស់នៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលមាន6ខេត្តលោកឃ្លាតចាកអំពីផ្ទះសម្បែងអាយុវណ្ណៈសុខៈពលៈបិភារៈ8ឃ្លៀងឃ្លាតឡើយអនុមោទនីចម្រើនពរហ្នឹងឥឡូវ។